ទិញឡានហ្នឹងទៅដូចយកលុយទៅបោះចោលនិយាយរួមទៅឲ្យតែខ្ញុំផុសពីឡានចិនឡានអគ្គិសនីឡាន DMI និយាយចំឲ្យតែ brand របស់ចិនបាទមិនខ្វះទេអ្នក bully បាទមិនខ្វះទេអ្នកមកទៅមកវីដេអូអន់ណាស់ក៏ពីឡើងទៅដែរបាទអាចនិយាយបានថាពហុវចនៈនៅក្នុងការទៅហើយខ្ញុំអត់ខឹងពួកគាត់ទេដោយសារតែពួកគាត់អត់សូវយល់អំពីអឺពិសេសគឺតែលើឡានអគ្គិសនីបាទឡានចិនឡាន DMI អីហ្នឹងអញ្ចឹងពួកគាត់អត់សូវយល់ខ្ញុំតែងតែពន្យល់ពួកគាត់បាទទោះបីជាខ្ញុំដឹងថាទោះបីជាពន្យល់គាត់យ៉ាងណាក៏គាត់នៅតែបន្តការទៅពីខ្ញុំទៅដែលជាអ្នកលក់ផ្ទាល់បាទមិនថាឡានចិនឡានអគ្គិសនីឡានអឺរ៉ុបឡានអាមេរិកឡានអីទេគឺខ្ញុំលក់សឹងតែគ្រប់ប្រភេទបាទខ្ញុំអត់កាន់ជើងឡានណាបងអាប់ឡានណាទេដោយសារតែសម្រាប់បច្ចុប្បន្នតម្រូវការក្នុងការប្រើប្រាស់តម្រូវការទីផ្សាររបស់មនុស្សម្នាក់ៗគឺខុសគ្នាបាទវាដូចសឡមកតុកចឹងបងប្អូនអរគ្នាបាទវាមានសឡប្រហើសឡមជូរសឡអីចឹងទៅអញ្ចឹងវាអត់អាចថាយើងចូលចិត្តសឡកកោហើយយើងទៅជេរប្រអាប់អ្នកដែលអឺចូលចិត្តសឡចាប់ឆាយថាគេល្ងងគេអន់យើងយើងយើងគិតអញ្ចឹងគឺអត់ត្រូវទេបាទមិនគេហៅថាជំរើសបាទពីខ្ញុំទៅសំណពរឲ្យបងប្អូនបាទស្វែងយល់ស្រាវជ្រាវបាទបើសិនជាបងប្អូនចង់ដឹងថាឡានអគ្គិសនីនឹងហេតុអីបានជាគេប្រើបងប្អូនមិនបាច់ទៅសួរអ្នកលក់ទេកុំឲ្យថាអ្នកលក់វានិយាយតែល្អអាហ្នឹងការពិតធម្មជាតិវាអញ្ចឹងមែននឹងឯងបងប្អូនអរគ្នាបាទបងប្អូនទៅសួរអ៊ីនធឺណិតបងប្អូនទៅសួរអ្នកប្រើបាទតែខ្ញុំឃើញទៅគឺអត់ទេបាទបងប្អូនដែលតែងតែទៅឡានចិនចេះឡានចិនចុះឡានអគ្គិសនីចេះចុះហ្នឹងគាត់ភាកច្រើនបាទ99%គឺមិនដែលបានប្រើទេអត់ដែលបានប្រើមិនដែលបានបើកទេគាត់គ្រាន់តែឃើញឃើញចិនគឺទឹះចិនគឺទឹះតែម្ដងបាទអានេះគឺគ្រាន់តែជាការយល់ឃើញរបស់ខ្ញុំទេហើយបើសិនជាពាក្យពេចន៍ខ្ញុំនិយាយទៅលើលោក Fakhat បាទសូមបងប្អូនអធិស្ឋានបាទហើយបើសិនជាបងប្អូនចង់បានឡានចិនគ្រប់ប្រភេទបាទឡានអគ្គិសនី DMI អីហ្នឹងបាទបងប្អូនអាចអញ្ជើញមក showroom បិណ្ឌចូលអូតូបានបាទខ្ញុំមានចំនួនច្រើនជូនបងប្អូនបាទបើសិនជាបងប្អូនចង់បានតម្លៃកាន់តែពិសេសទៀតអាហ្នឹងបងប្អូនកំងបាទខ្ញុំយកមកផ្ទាល់ជូនបងប្អូនដល់ផ្ទះ។